นน้อยล้อนะกายต่อตายไม่ไม้โกนมุยตายรูปโอนเนียงไม่ไม้ก็ได้สวยตายรูปโอนเนียงไม่ไม้ก็ได้สวยไม่ไม้โกนมุยโอนช่วยโดยโดดดไม่ไม้โกนมุยโอนช่วยโดยโดดดให้กัดที่กรุบไปแนกกระมมเชืองอ่องโอนน้อยคลายตายท้องไกลตึกปังเลือเกบ่าบานบองบองมันขวาละไว้เตบ่าบานบองบองมันขวาละไว้เตอ้อยตายเมียสนายโอนเนียงเมียนโกนสรับปรูไอเมียสนายโอนเนียงเมียนโดลาสรับไม่ไม้โอนคือเชี่ยไม่ไม้สะดกสีสะดกเด็กสะดกโอนายเมียนมีรอบกระเชบ่าบานบองบองมันขวาละไว้เตบ่าบานบองบองมันขวาละไว้เตจำบองน้องเมียเมเตเล่นขนมบาจำบองน้องเมียเมเตเล่นขนมบาไอ้เชิดมายังเมื่อปีจำไงโอนน้อยล้อนักกายต่อตายไม่ไม้โกนมุยตายรูปโอนเนียงไม่ไม้ก็ได้สวยตายรูปโอนเนียงไม่ไม้ก็ได้สวยไม่ไม้โกนมุยโอนน่าช่วยโดยโดดดไม่ไม้โกนมุยโอนน่าช่วยโดยโดดดไอ้กายจุดกรบบนนายกระหม่อมเชือกออกโอนนายคลายใต้ท้องไกลตื่นปังเลิกเกบ่าบานบองบองมันขวาละไว้เตไอ้บ่าบานบองบองมันขวาละไว้เตปรูไอ้เมียสนายโอนเนียงเมียนโกนสรับปรูไอ้เมียสนายโอนเนียงเมียนโดลาสรับไม่ไม้โอนคือเชี่ยไม่ไม้สะดกสีสะดกเด็กสะดกโอนายบินมีรอบกันเชบ่าบานบองบองมันขวาละไว้เตไอ้บ่าบานบองบองมันขวาละไว้เตจำบองน้องเมียสนายเตเล่นขนมบาจำบองน้องเมียสนายเตเล่นขนมบากาลบอกเจ้าชุงไตรตรุงไตรขมายไม่โอนก็หาปได้ขมายบึงบองไตรไตรช่วยขังเกจับบองจองได้จวบจำนองคอมเกรียงอ่องวอนาโอนเอ้ยนาโอนเอ้ยบอกเพียงลูกล้วนขมายโอนมันแรงบอกสายก็ได้ขมายโอนบันโตบอกตรอมมันบานบอกเลยขมายโตขมายเอ้ยกบงอขมายเอ้ยกบเจนาโอนเอ้ยนาโอนเอ้ยบงรอดขมายเลยไงลางสั่งบองใบมันดังรอดสระเกขมายเอ้ยเก่งเจอบองเตรียมบอมเปกรองล่างเบียไม่โอนไปเอาทำไมนาโอนเอ้ยนาโอนเอ้ยบองสรอลังขมายกายเพลรอทั้งไงลังขมายจอมสบายตกเกออ่อยปะได้ขมายจ้องเดินตรงดอยสาเรื่องเอาไว้บ่าไม้ที่สดายขมายโอนวันวันนาโอนเอ้ยนาโอนเอ้ยผสมรวมชื่อบัตรกับเมียบัตรแม่ดอนลิมเทียบัตรรอบนี้สบายที่จะบัตรรอบวงอักเทียผสมรวมชื่อ
មលេងពួកយើងក្មេងៗយើងរំលេងទាំងអស់គ្នាថយថយថយរំបែកងាកក្រោយប្រយ័ត្នជន់ជើងគ្នាថយថយថយរំបែកងាកក្រោយប្រយ័ត្នជន់ជើងគ្នាពេលអារាត្រីខែភ្លឺមកលេងរំវងស្រីស្រង់មានទ្រង់រូបល្អអស្ចារ្យល្អអើយល្អដោយកូនទេវតាល្អអើយល្អដោយកូនទេវតាចិត្តបងបងប្រាថ្នាលើជីវ៉ាយូរហើយអូនអើយចូលអូនមករំលេងអូនអើយចូលអូនមករំលេងពួកយើងក្មេងៗយើងរំលេងទាំងអស់គ្នាថយថយថយរំបែកងាកក្រោយប្រយ័ត្នជន់ជើងគ្នាថយថយថយរំបែកងាកក្រោយប្រយ័ត្នជន់ជើងគ្នាកូនอยู่ទៅកំប្លង់ប្លង់ម៉ៅអើយស្រីម៉ៅកូនอยู่ទៅកំប្លង់ប្លង់មុខមូលក្រឡង់អើយដូចវងច័ន្ទទ្រាមុខមូលក្រឡង់អើយដូចវងច័ន្ទទ្រាចង់កេះរៀងក្បំសង់វែងសំមកប្រាំងស្មាចង់កេះរៀងក្បំសង់វែងសំមកប្រាំងស្មាកូនចៅលោកណាអើយមេតាប្រាប់ផងកូនចៅលោកណាអើយមេតាប្រាប់ផងពិតជាស្រីខ្មែរមានដំណើរល្អម៉ត់ម៉ងពិតជាស្រីខ្មែរមានដំណើរល្អម៉ត់ម៉ងរឹងពីនួនឡងអើយសាំងសំគ្មានទងរឹងពីនួនឡងអើយសាំងសំគ្មានទងដើររងយូរហើយបងមិនដែលឃើញសោះដើររងយូរហើយបងមិនដែលឃើញសោះស្រីមានសំរងអើយគឺរូបម៉ៅស្រីចិនរៀមស្ម័គ្រស្មងអើយតែរូបម៉ៅស្រីម៉ៅអើយស្រីម៉ៅកូនอยู่ទៅកំប្លង់ប្លង់ម៉ៅអើយស្រីម៉ៅកូនอยู่ទៅកំអើយកំភ្លែងក្រមុំសំសួនតបតែងខ្លួនលើមេឃព្រឹងសាអើយកំភ្លែងក្រមុំសំសួនតបតែងខ្លួនលើមេឃព្រឹងសាតើកំភ្លែងតែងបង្អួតអ្នកណារូបសងហារលើប្រលងល្អទៅទ្រង់ជាអង្គបាំងសីខ្យល់រំភើយប្រហើយអត់បីដូចតន្ត្រីលេងបនសារវ័នសារវ័នរំតែម្នាក់ឯងរំបន្លាញនឹងលំអប្រានសារវ័នរំតែ
រំបន្លាញនឹងលំអប្រាណសារវ័នរំលេងកំសាន្តសារវ័នបើស្លាប់ហងហើធ្វើដំណើរក្រឡឹងវិលវល់ជួបកំភេមកំឡុងមកដល់ហើតាមខ្យល់សារវ័នឆ្ងាយហើយរំតែម្នាក់ឯងរំបន្លាយនឹងលំអប្រាណសារវ័នរំតែម្នាក់ឯងរំបន្លាយនឹងលំអប្រាណសារវ័នរំលេងកំសាន្តសារវ័នបើស្លាប់ហោះហើរធ្វើដំណើរក្រឡឹងវិលវល់កំភេមកំឡុងមកដល់ហើតាមខ្យល់សារវ័នឆ្ងាយហើយស្រីចេញចាំមកខ្យល់ចេញចាំរត់ត្រីកំតល់រលាកាន់ទឹកកំណាញ់ប្តីថ្ងៃណាចិនជាហោប្តីដេកអូយអាស្រ័យថ្ងៃណាចិនជាហោប្តីដេកអូយអាស្រ័យកំត្រកំណាញ់ចោះនឹងប្តីជេផ្អើលអអ្នកស្រុកអអ្នកស្រុកឈើចុះកំឡោះអ្នកដាក់ស្នេហ៍អ្នកភូមិអគេសើចុះអូនដាំអបាយខ្លោចអង្គុយបោចសក់ស្កូវចាំមើលផ្លូវប្តីមកពីច្រូតស្រូវអង្គុយអើតមើលទៅឃើញស្រូវនោះវាបាក់កមិនឃើញប្តីមកក៏លួចហត់អីសមមកឡមិនឃើញប្តីមកក៏លួចហត់អីសមមកឡរកលួយទៅផាត់អេស្រាសស្រវឹងហើយជេប្តីជេប្តីពាក្យចាស់លោកពលថាបើប្រពន្ធជេប្តីត្រូវអាប់រាសីក៏រកស៊ីនោះមិនបានមានកូន4 10នៅខ្មាស់ញាតអីសំដានភ្ញាក់ឡើងស្មានបានរួចថ្វាយបងអគុំព្រះក្រកពីប្រលឹមមុនពេលថ្ងៃរាំងក្រកពីប្រលឹមមុនពេលថ្ងៃរាំងឆ្លៀតថ្វាយបង្គំព្រះរួចទៅដើរទៅស្រែដើរទៅស្រែកាលអូនបានបងណាស្នេហ៍ក្រមលុកជ្រៃពេលបានកូនបីអូនកាហើយអីអង្គចាពេលណាអូនខាងបងអូនលួចទៅផឹកស្រាបងខំធ្វើការរកប្រាក់ក៏ដើម្បីរូបស្រីអូនមិនដែលគិតណាកូនមិនដែលគិតពីប្តីមិនដែលគិតកូនមិនដែលគិតពីប្តីរួចជួបមិត្តភក្តិស្រីរួចនិយាយអុយដើមគេអុយដើមគេយល់សព
យល់សងអោណាយល់សពយល់សងយល់សពឃើញដងដងនោះដងអីបាំងខែអោណាយល់សពមកឃើញខែនោះពេញអបរមីអោណាយល់សពមកឃើញត្រីនោះគឺជាត្រីឆ្លាំងអោណាយល់សពមកឃើញឆ្នាំនោះគឺជាឆ្នាំបាយយល់សពឃើញបាយនោះគឺជាបាយកងអោណាយល់សពមកឃើញត្រកនោះគឺជាត្រកត្រីយល់សពឃើញត្រកនោះគឺជាត្រកត្រីអោណាយល់សពមកឃើញស្រីនោះអុយចិញ្ចើមខ្យល់ចិញ្ចើមខ្យល់បងយល់សពឃើញអោណាអូននាងចែកផ្លូវនំអើយអាស្រូវសូមអូនកុំធ្វើបែបហ្នឹងរវល់តែឆ្លោះនំឲ្យកូនគ្មានទីពឹងបើឆ្លោះអញចឹងអោណាវាមិនល្អឡើយសូមអូនជប់កាយរូបបងខ្លាចអូនហើយប្រលឹងបងអើយយើងរួចជួបជុំចាស់មរណាអូនឈុំជុំពាក់អោណាបំណុលសូរាស្នេហ៍យើងភ្លឺថ្លាជាអមតៈថ្ងៃយើងធ្វើស្រែអោណាដើម្បីក្រពាំងថ្ងៃយើងធ្វើស្រែអោណាដើម្បីចោះក្រពាំងយប់វិលមកផ្ទះអោណាយល់សប្បាយយល់សងយល់សង